大家好，欢迎大家来到中人学校สุสดีអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលារៀនចុងយិននៅក្នុងថ្ងៃនេះយើងនឹងមកបញ្ចប់តាក់ទងជាមួយនឹងមេរៀនទិញហ្វេជីភៅរបស់យើងតែម្ដងតើមើលទាំងអស់គ្នាចឹងកន្លែងនេះគេដាក់ថា现在飞上海的机票有优惠现在មានន័យថាឥឡូវនេះ上海ទីក្រុងសៀងហៃ優惠មានន័យថាគេមានកម្មវិធី promotion អីចឹងទៅអញ្ចឹង现在飞上海的机票有优惠ឥឡូវនេះគឺមានការបញ្ចុះតម្លៃទៅលើសំបុត្រយន្តហោះដែលហោះទៅទីក្រុងសៀងហៃ第二折扣票不可以退票សំបុត្រដែលបញ្ចុះតម្លៃហ្នឹងគឺมันអាចបដូរវិញបានទេបាទ第三麻烦给我找一个靠过道的位置រំខានអ្នកជួយរកកៅអីណាដែលនៅជិតផ្លូវឲ្យខ្ញុំបន្តិចមក第四机票借钱含税សំបុត្រយន្តហោះនេះគឺរួមបញ្ចូលទាំងពន្ធផងដែរឥឡូវយើងចូលមកកាន់ហុយហក់របស់យើងទាំងអស់គ្នាអញ្ចឹងមាន A ហើយនិង B现在飞上海的机票有优惠对吗តើឥឡូវនេះសំបុត្រយន្តហោះដែលហោះទៅទីក្រុងសៀងហៃនឹងមាន promotion មែនទេមានការបញ្ចុះតម្លៃមែនទេ对5折បាទត្រូវហើយណាអញ្ចឹងមានបញ្ចុះតម្លៃរហូតដល់ 50%不过提醒您一下折扣票不可以退票ប៉ុន្តែសូមរំលឹកអ្នកបន្តិចសំបុត្រដែលបញ្ចុះតម្លៃហ្នឹងគឺมันអាចបដូរវិញបានទេ A 我知道ខ្ញុំដឹងហើយ请给我订一张9月10日上午10点左右的ខ្ញុំដឹងហើយសូមជួយកក់សំបុត្រយន្តហោះឲ្យខ្ញុំបន្តិចនៅខែ9ថ្ងៃទី10ម៉ោង10ព្រឹកណាប្រហែលម៉ោង10ព្រឹក左右មានន័យថាប្រហែលអញ្ចឹងគេថាសូមជួយកក់សំបុត្រយន្តហោះឲ្យខ្ញុំមួយដែលហោះនៅថ្ងៃទី10ខែ9ម៉ោងប្រហែល10ព្រឹកណា我给您查查អញ្ចឹងសូមខ្ញុំពិនិត្យឲ្យអ្នកបន្តិចណាអញ្ចឹងខ្ញុំនឹងពិនិត្យឲ្យអ្នកខ្ញុំនឹងឆែកជូនអ្នកអញ្ចឹងណា好还有位置បាននៅសល់កៅអីតើ有靠窗的位置吗តើមានកៅអីណាដែលនៅក្បែរបង្អួចទេ对不起没有了សុំទោសផងមិនមានទេ那就麻烦给我找一个靠过道的位置ចឹងសូមរំខានអ្នកជួយរកកន្លែងណាដែលនៅជិតផ្លូវដើរឲ្យខ្ញុំមួយផង好找到一张ល្អចឹងឥឡូវនេះខ្ញុំរកបានមួយហើយ借钱800块含税ចឹងតម្លៃហ្នឹងគឺ800យួន含税មានន័យថាមិនរួមបញ្ចូលនឹងពន្ធទេបាទអូខេចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយមេរៀនមេរៀនតាក់ទងជាមួយនឹងការកក់សំបុត្រយន្តហោះរបស់យើងហ្នឹងគឺចប់តែប៉ុណ្្នឹងឯងអញ្ចឹងទាំងអស់មាន4វីដេអូអូខេអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលក្នុងការតាមដានហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជម្រាបលា